fan fan គាំទ្រទេបើឆ្នាំក្រោយដាដៅដាក់ពាក្យប្រកួតបវរកញ្ញាអ្នកស្នេហាវិស័យបវរកញ្ញានិង fan page ធំៗមានការភ្ញាក់ផ្អើលជាខ្លាំងនៅសុកសុកស្រាប់តែស្រីស្អាតដាដៅតបតែងខ្លួនថតរូបទម្រង់បវរកញ្ញាថែមទាំងដាក់ជាមួយ caption ថាឧទាហរណ៍ថាឆ្នាំក្រោយចុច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 ដែល caption ខ្លីនៃបញ្ឆិតបញ្ឆៀងនេះធ្វើឲ្យ fan fan រំជួលចិត្តចង់ឃើញ influencer ល្បីឈ្មោះរូបនេះចូលប្រកួតបវរកញ្ញាមែនទែនតាមការបញ្ជាក់លើទំព័រ Facebook ផ្លូវការនេះជាលើកទី1ហើយដែលតារាស្រីរៀងតូចច្រឡឹងដាដៅធ្វើសក់បវរកញ្ញាតែគេមិនដឹងថាការថតនេះមានគោលបំណងអ្វីឲ្យប៉ិតប្រកាសឡើយយ៉ាងណាមិញក្រោយឃើញ caption នៃបញ្ឆិតបញ្ឆៀងខាងលើ Facebook page ឈ្មោះ Maximi Illustration បានគូររូប sketch ជាច្រើនសន្លឹកឲ្យដាដៅដោយបានរៀបរាប់ថា If Bong Dadau is one of the mix in Cambodia ហើយការបង្ហោះនេះក៏ត្រូវបានដាដៅជាសម័យខ្លួនយកទៅចែករំលែកបន្តផងដែរទោះមានការជំរុញគាំទ្រនិងលើកទឹកចិត្តច្រើនក្តីតែគេមិនដឹងថាកញ្ញាដាដៅនឹងសម្រេចចិត្តបែបណាឡើយមានតែរង់ចាំមើលការអាប់ដេតរបស់នាងទាំងអស់គ្នាប៉ុន្តែបច្ចុប្បន្នតារាស្រីរូបនេះកំពុងមានញឹកខ្លាំងលើការថតប្រម៉ូទផ្សព្វផ្សាយផលិតផលទម្រង់បែប fashion ទំនើបដែលនាងបានផ្លាស់ប្ដូរ style តុបតែងខ្លួនប្លែកៗមិនដែលជាន់គ្នាម្ដងណាឡើយមិនតែប៉ុណ្ណោះថ្មីៗនេះនាងក៏លេចមុខថតម៉ូដសម្លៀកបំពាក់ឲ្យកូនក្រមុំឲ្យសម្អាងការក្នុងស្រុកជាច្រើនផងដែរ